Som chun riêng, snai bong thlai sri padai, phiệt muối, cá chạ chênh. Prực muối đầy bọc bọc sả áp, bần tai khchol tra chạ sra sral, lung lệch lư phum lưng ngặt nú. Ngày đại Sophia trứ chạ chênh bịp té, đầm bấy tơ thua cá nơi khét ngài. Cá bốc thua đầm nà muối trứ bàn đạn nơi trung té. Vì mình thùm tề, bần tai tục bênh đôi cái đấy bà rõm, cái đây sờ lắng, nâng ca khọ chứt sral, đàn niềng chi diêm lẹ nơi còi snam nhầm. Vì rẽ, bên đây rồi bỏ niếng, chô mơ đôi phênếch ngập ngặt. Cọt mình sọc xa đai tê, bần tài cọt chi bờ rỡ đai mình sêu chẹ bằng hai ròm. Tới lò ná, thải khuôn phong. Vì rẽ ní dây xâm lên tiệp, bần tài bịt nú, thằng ngôn đuổi thầm mò nơi khăn bẹ đồn Sophia đo sân nam nhầm mùi. Bọn có đuổi cứ nè, cùng thưa ca họt bếc. Bếc thầm bà đà, bần tài chật niêng đuôi chỉ miên ở vây mùi tiên tục. Râm mình cho bác thả, ca chạc trình ní, nâng nóm ở vây mọc bần tọp. Đói xa tại ca nghĩa, Sophia tới tờ thưa ca nơi khẹt ngái rồi giả bèo dù. Vị rạ mình chạc trình tàm bán, đuổi nè. Có sầm rách nơi bệ khang cua sa Sophia chi bần đỏ sẵn. Nơi tì nú, miên srei bờ, bong thlai srei rồi bỏ cọt. Nơi ri mê mai vây cơ mến, ngọt ngắt, miên phênếch tôn plốn, nâng snam nhầm đàng nghi thua oi mà nú ngập chật. Srei bờ chỉ nẹ riêng chăm hà. Niêng nì dây tích, thua tràn, niêng mơ vì rã đòi cá cổ rộp, chiếp ổn thlai. Bần tay mình lớp bí prung đàn. Giang hỏi ná, nếu thằng ngày nụ. Biêu rụt dùn trên đầm ná, Sophia mới tam bằng uịch. Phênếch niêng sọ tức phênếch, đôi mình trong ai nẹ ná mơ khơi. Vì rạ chô mơ rụt dùn lung bạch khăn thu lì plau. Nơ biêu nụ, cót mình đừng tê thả. Cá chạ trên ní, mình men trâm tè bầm bay chầm ngái bà đây bà bồn thị. Bồn tái, vì cầm pông bao thuyền mùi. Tới căn phá chú rắm, đai nâng cao choi chỉ vật cót tiếng mùl. Nơi khương phá ngọp ngặt nú, miên ta xâm lên chan bốc nhé sral. Nâng ca nghiêm ngặt ở viên bồ rọt mà nẹ, nâng xe tri mà nẹ, đai mình toàn đừng thả. Vì sná cầm pông sơ xê rương ở với xâm rắp bộ kê. Chóp, phía mùi. Phía bì. Tế đã ngập ngặt. Ngay đầm bốn, bắn tọp bí Sophia chạ chín. Tế mơ tới đuôi chi mình pre prul ở vài lai. Bắn tay xâm rạp vì rẹ. Vì chi tế đã khóa xâm lên, khóa xâm nợt, nâng khóa phiếp cọ cầm đài. Bìl bực, cót phá nhạc bí kre đòi xoay bà vọt. Đáy lút từ chú phá nói khang cơ bài. Tài miên tài phiếp trở chẹ, nâng phiếp tề. Vì ra ăn quy nghiêm mùi phẹt, chật cót đuôi chỉ miên run muối, đại khchol rắm bọ chôl chỉ nịch. Nơi khả năng phẹt nú, miên xâm lên chan bọc lời chán, xâm lên chẳng kran phênh che sral, nâng xâm lên chùm hiên chương rồi bọc srei bày, đại cầm pung riêng chăm ha bể bực. Niêng nì dây tịch, thưa tràn, niêng mơ vì riêng đòi ca cổ rộp, chiếp ổn thlái. Bần tay mình lớp bí prung đàn. Bồ ra. Bong, hà bè prức rùi hái. Srei bơ nì dây xâm lên tiệp. Mình mơ phênếch vì rạ yu bèk tê. Vì rạ kron tè krop cơ bà. Cun. Biếc tè bì ní, xung bây tè khlấy, có thua oi bè ngọp ngặt căn tè ngọp ngặt. Bè thằng ngày rạc bố, mình núc nông bè mình nẹ miên phía cậy ra bọc luôn.แต่vì rẽ, cọt mình miên ở vây trừ thua tràn. Cọt ẳng cùi mơ tù rơ sạp, rông chăm xa bí Sophia. Bồn tai xa mọc lượt bếch, rứ khá lây trình mùn. Cả nghi tràn, ọt ai ní dây du. So tích lựa ấy króng, bồn ta thăng ngôn lựa chết. Bêu lựa nghiệt, vì rẽ ẳng cùi lựa chân đạp thế. Cho lựa nghiệt bọc bà mốc, nóm dốc răm ai cao để cọt mình thlộp skol. Srei bơ dọc tức cái đai mọc đã chết. Bong,
ផឹកទឹកក្តៅប្រកបที่ស្រួលវីរៈមើលមុខនាងស្នាមញញឹមស្រាលអរគុណបងលំបាកហើយពាក្យធម្មតាតែជាលើកដំបូងដែលគាត់សង្កេតឃើញភ្នែកស្រីពៅមានភាពនឿយណាយនិងភាពស្ងប់ស្ងាត់ដែលស្រដៀងនឹងចិត្តគាត់យប់មកដល់ផ្ទះស្ងប់ស្ងាត់ដូចដើមតែភាពស្ងប់ស្ងាត់នោះមិនមែនជាសន្តិភាពទេវាជាភាពស្ងៀមស្ងាត់ដែលបង្កើតចន្លោះរវាងប្តីនិងប្រពន្ធចន្លោះរវាងប្អូនថ្លៃនិងបងថ្លៃនិងចន្លោះរវាងត្រីនិងចង់ដែលចាប់ផ្ដើមពង្រីកដោយមិនមានអ្នកណាសង្កេតឃើញចប់ភាគ2ខាងក្រោមនេះគឺជារឿងលម្អិតភាគ3ស្នាមញញឹមដែលលើសព្រំដែនបន្តអារម្មណ៍ពីភាគ2ដោយថ្នមមិនលឿនពេកទេប៉ុន្តែជ្រាលជ្រៅនិងគួរឲ្យកត់សម្គាល់ភាគ3ស្នាមញញឹមដែលលើសព្រំដែនថ្ងៃកន្លងទៅម្នាក់ផ្ទះនៅតែស្ងប់ស្ងាត់ប៉ុន្តែភាពស្ងប់ស្ងាត់នោះមិនដូចមុនទៀតឡើយវីរៈចាប់ផ្ដើមស្គាល់ចង្វាក់ជីវិតថ្មីភ្ញាក់ព្រឹកមានអាហាររៀបចំរួចត្រឡប់មកវិញមានភ្លើងបំភ្លឺនៅផ្ទះមិនមានសំឡេងសុភាប៉ុន្តែមានស្រីពៅនៅទីនោះជានិច្ចដំបូងវាគ្រាន់តែជាការយល់ចិត្តបងថ្លៃដែលរស់នៅដោយភាពអត់ធ្មត់យល់ចិត្តនារីម្នាក់ដែលក៏រស់នៅក្នុងភាពឯកោដូចគ្នាថ្ងៃនេះបងមើលទៅនឿយណាយណាស់ស្រីពៅនិយាយខណៈដាក់ចានបាយមុខវីរៈញញឹមស្រាលអត់អីទេគ្រាន់តែគេងមិនសូវលក់ស្រីពៅមិនសួរបន្ថែមតែនាងដាក់ស៊ុបក្តៅមួយចានបន្ថែមដោយគ្មានពាក្យណាមួយនោះហើយគឺជាការយល់ចិត្តដែលមិនត្រីការពាក្យពេលល្ងាចមួយភ្លៀងធ្លាក់មិនឈប់ភ្លើងផ្ទះភ្លិបផ្លែតមុននឹងផុតទៅទាំងស្រុងភាពងងឹតគ្របបណ្ដាប់ចិត្តមានតែសំឡេងភ្លៀងនិងសំឡេងដង្ហើមពីរនាក់ខ្ញុំយកភ្លើងទៀនមកស្រីពៅនិយាយសំឡេងទាបពន្លឺភ្លើងទៀនភ្លឺស្រាលបញ្ចេញស្រមោលលើមុខនាងវីរៈមើលឃើញអ្វីមួយដែលគាត់មិនធ្លាប់មើលឃើញច្បាស់ពីមុនឡើយភាពទន់ភ្លន់និងភាពខ្សោយដែលនាងលាក់ពីពិភពលោកស្រីពៅញញឹមស្នាមញញឹមធម្មតាប៉ុន្តែសម្រាប់វីរៈវាលើសពីភាពសមរម្យបន្តិចហើយវីរៈបង្វិលភ្នែកចេញចិត្តគាត់ចាប់ផ្ដើមមិនស្នប់ខ្ញុំកំពុងគិតអ្វីប៉ុន្តែចិត្តមិនស្ដាប់ហេតុផលពីថ្ងៃនោះការសន្ទនាកាន់តែច្រើនពីរឿងធម្មតាទៅរឿងអតីតទៅរឿងដែលមិនគួរចែករំលែកជាមួយបងថ្លៃពេលខ្លះខ្ញុំក៏មានអារម្មណ៍ឯកោដែរស្រីពៅនិយាយដោយមិនមឿនភ្នែកវីរៈស្ងៀមបេះដូងគាត់ចាប់ផ្ដើមទន់ខ្ញុំយល់ពាក្យពីរនេះដូចជាស្ពានទុយមួយភ្ជាប់ចិត្តពីរដែលកំពុងទេវីរៈដឹងស្រីពៅក៏ដឹងថាស្នាមញញឹមខ្លះការមើលភ្នែកខ្លះបានចាប់ផ្ដើមលើសព្រំដែនដែលគួរត្រូវមានតែមិនមានអ្នកណាហ៊ានជំហានថយក្រោយในក្នុងផ្ទះដែលស្ងប់ស្ងាត់នោះស្នេហាមិនតាន់កើតឡើយប៉ុន្តែការចាប់អារម្មណ៍បានដុះរឹសយ៉ាងស្ងៀមស្ងាត់និងគ្រោះថ្នាក់ចប់ភាគ3ភាគ4ចិត្តកោខ្យល់ចាប់ពីថ្ងៃដែលស្នាមញញឹមនោះលើសព្រំដែនដោយមិនមានពាក្យណាមួយចិត្តរបស់វីរៈមិនដែលស្ងប់ដូចមុនទៀតឡើយពេលយប់គាត់ដេកលើគ្រែភ្នែកបិទតែចិត្តបើកមុខសុភានិងមុខស្រីពៅបដូរទៅមុខក្នុងគំនិតដោយរលកសមុទ្រដែលបុកគ្នានាងជាប្រពន្ធខ្ញុំតែស្រីពៅក៏ជាមនុស្សដែលយល់ចិត្តខ្ញុំគាត់បើកភ្នែកភ្លាមដង្ហើមធ្ងន់ដោយមនុស្សកំពុងលង់ទឹកពេលព្រឹកវីរៈមិនហ៊ានមើលភ្នែកស្រីពៅយូរពេកគាត់ខ្លាចមិនមែនខ្លាចនាងប៉ុន្តែខ្លាចចិត្តខ្លួនឯងបងមុខមិនសូវល្អសោះស្រីពៅនិយាយសំឡេងបារម្ភវីរៈញញឹមបង្ខំ
อดไอเตกรอนแต่กิจจรานเปียกนุปึดแต่กอดมันอาจปรับทากอดกำปงเกตอัมเปียไว้เปียรเซียลวิระโยกตุรศัพท์หมกมือสาระบสุพีสาจ้าจ้ารูกทอดจ้าจ้าอนุสาวรีย์แด่ทลอบเธอไอกอดสบายเจ็ดบ้องสนิยาท่าหนึ่งแท้ขย่อมสำเลงสุพีโดยลวนขนองกบาลเบดงวิระจกโดยเมียนเอาไว้มวยแจ็คโจลขย่อมกำปงกบอดตัวมันตอนเธอไว้ก็ได้หยุบมวยเพลียงทะเลคลังสรีเปอร์อังกุยในเรือเรียนพะเตียมือเพลียงทะเลโดยมนุษย์กำปงสตักสเตอร์เวระดาฉลองกัดจองหายแต่ปีกในขนมบำปงกอบ้องสรีเปอร์หาวมุนสำเลงต้นแต่ทุงุนเวระชบจิตกวาดจับดามบกคลังเมียนไอบ้องบะเมียนทั้งไงนาบ้องเมียนอารมณ์จระโบจระบอลโสมกงเธอเอาไว้แด่บ้องหนังสดายตรายเปียกนูโดยกันจอกบัญจังเจ็ดเวระอ่อยเคยครูนไอกอดจองในใหญ่เอาไว้หมวยจองสารเพียบจองซุ่มอ่อยเอาไว้ตลบเตียดารแต่เจ็ดมนุษย์มันแมนตั้งแต่ชแนแบดงเวระดาจองบรรทุบทวีบัดสราแต่เจ็ดกอดกำปงเกาจอลระเวียงเอาไว้แด่เต๋อจีพได้ละอ้อสมองตรองนึ่งเอาไว้แด่จองกาโยลเจ็ดกาเจ็ดสนิดได้กำปงเตียเตียงกอดยางกรุธนะในยุบนู้เวระดึงจุบ้าถาพิจุมันเมนในขังไกลเทเวียกำปงบอกเบาในขนมเจ็ดกอดพะตอลจอบเพียกโบนเพียกปรามสนายห้าได้มันกลัวกาดกาลปีการบ่มพลายเหมือนจับประดามปีสกรรมเพียบทมปันตายจับประดามปีเปียกโต้หนึ่งกาเมื่อเคนียได้ยูจิงกัวกราวยุบได้เจ็ดเวรักกาวขจอลปรึกหมอกดอลจีมวยเพียบสงบสงัดมันธรรมดาสรีเปยเรียบจอมอาหารด้วยเรียงรอทั้งไงแต่สนามยิงยิมรบักเนียงเมียนเอาไว้มวยบันไทมเพียบสักสตือบ้องยุบมิ้งเกยบานหล่อเทสำเลงเนียงตุนปันตายสำนัวนุทั้งมนหรือจัดเวระมันซื่อเวระฉลายตรองโดยมันดังทาให้เอาไว้กอดมันเลียกด้วยมุนกาสงิมสงัดทะเลโชโดยกันจอกบักมันโซใบแต่สำเลงจานก็อาจบำใบเวียบานได้ทั้งไงนูเวระมันไตนาเทสไรเปิลก็เนปเตียเพลียงทะเลสาวโดยจีบกายพิชุกำปงรงจามเปลบกเนอขนองบรรทุบตะตวนพเนียวพวกเกอังกวยชงายปิคเนียแต่เจ็ดกันแต่เจ็ดบ้องสรีเปอร์ให้ชบโดยคลายเปียกบรรตอบวีระเลือกพเนกกาเมือขเนียนุยูเจงกัวเจริญจิงมุนบ้องกำโยลจระลอมนะเนียนิเยสำเลงสราวขยงกรอนตายสบายเจ็ดเปเมนเนโยลเจ็ดเปียกโยลเจ็ดเพื่อหอยแบดวงเวระยัวโดยสายกาเปียจงกรอยกำปุงตรือเตียนไอตังเปกขยงก็โดยขเนียได้เวระฉลายเปียกนี้กอดคัวแต่ระซาตุกแต่มอดบานในเยเจงเตอหายกาสเงียมสงัดมาดองเตียดแต่เปกนี้วีมันสดสาเตวีปูปิงแต่ดอยอารมได้เมียนชโมชาร์มสรีเปลยินยมสนามยินยมได้มันแม้นสำหรับบองทลายเตียดให้เวีระมือให้มันบองเวลพเนจริงในวินิตีนุกอดดังมันเมียนเอาไว้กาดลางเพลกายเทปันแต่เอาไว้มวยกาดลางขนงจัดได้มันอายตระลับที่กรอยบานนี่มันเตยเทสำเลงแหดพ่อในขนงจัดแต่แบะโดงกำปงชะแนะในละเงียกวีระตะตัวซาปิสุเพียบ้องสุขสบายเต้ขิมนึกบ้องอักษรติกปันแต่ทงนโดยโตบาปวีระมันชลอยเพลียมได้กดกันโทรศัพท์แบะโดงกดชื่อในขนมเตียนุสนายหาได้มันกลัวกายมันต้อนเมียนสกรรมเพียบปันแต่เปียกสำใดหนึ่งกาเมอขเนียบานบ่มพลายสายกาเปียจงกรอยในเซลทอดอยเงียมสงัดหนึ่งกรูถนักบ่มพอดจอบเพียกพามเพียประมุยอะทายบิกบังขนมพะเตะปีทั้งไงนุมอก
អ្វីៗក្នុងផ្ទះមើលទៅដូចជាមិនប្រែប្រួលប៉ុន្តែចិត្តមនុស្សបានផ្លាស់ប្ដូរហើយវីរៈនិងស្រីពៅមិននិយាយអំពីអ្វីដែលកើតឡើងពួកគេជៀសវាងពាក្យជៀសវាងការសារភាពតែការជៀសវាងនោះវិញទៅមកបង្កើតអថញ្ញវិកបាំងមួយដែលធួនលើទ្រូងពេលព្រឹកស្រីពៅរៀបចំអាហារដោយធម្មតាតែដៃនាងញ័រភ្នែកនាងចុះក្រោមដោយមនុស្សកំពុងលាក់អ្វីមួយពីខ្លួនឯងបងស៊ូបក្តៅហើយនាងនិយាយសំឡេងស្រាលវីរៈក្របក្បាលមិនហ៊ានមើលភ្នែកអរគុណពាក្យតិចៗតែមានអារម្មណ៍ច្រានជាងមុនពេលថ្ងៃត្រង់ផ្ទះស្ងប់ស្ងាត់សំឡេងម៉ោងជញ្ជាំងលុតតិចតិចតិចដោយរំលឹកពេលវេលាដែលកំពុងរត់ទៅមុខដោយមិនអនុញ្ញាតឲ្យគេកែតម្រូវអ្វីបានទៀតឡើយវីរៈអង្គុយម្នាក់ឯងគាត់បើកទូរស័ព្ទមើលសាររបស់សុភាសារថ្មីសំនួយថែមទៀតនិងសេចក្តីបារម្ភដែលមិនឆ្លើយបានងាយសោះបងនៅសុខសប្បាយទេខ្ញុំនឹកបងអក្សរតិចប៉ុន្តែធ្ងន់ដូចទោសបាបវីរៈមិនឆ្លើយភ្លាមដៃគាត់កាន់ទូរស័ព្ទបេះដូងគាត់ឈឺនៅក្នុងផ្ទះនោះស្នេហាដែលមិនគួរកើតមិនទាន់មានសកម្មភាពប៉ុន្តែពាក្យសម្ដីនិងកាយមើលគ្នាបានបំផ្លាញខ្សែការពារចុងក្រោយនៃសិលធម៌ដោយស្ងៀមស្ងាត់និងគ្រោះថ្នាក់បំផុតចប់ភាគ6ភាគ7សញ្ញាដែលប្រពន្ធសង្ស័យនៅខេត្តឆ្ងាយជីវិតការងាររបស់សុភាមិនងាយស្រួលថ្ងៃពុះពេញដោយការរវល់តែយប់ចិត្តនាងតែងតែត្រឡប់ទៅផ្ទះទៅកាន់បុរសម្នាក់ដែលនាងទុកចិត្តជាងគេដំបូងវាគ្រាន់តែជាអារម្មណ៍តូចដែលនាងមិនយកចិត្តទុកដាក់សាររបស់វីរៈខ្លីជាងមុនការហៅទូរស័ព្ទមិនយូរដូចមុនសូម្បីតែសំឡេងក៏ដូចជាមានអ្វីមួយបិទបាំងបងហត់ចង់គេងឆាប់ពាក្យធម្មតាតែសុភាអង្គុយស្ងៀមមើលអេក្រង់យូរជាងមុនចិត្តនាងសួរខ្លួនឯងហេតុអ្វីបានជាបងមិនសួរខ្ញុំច្រើនដូចមុនថ្ងៃមួយសុភាបើកបណ្ដាញសង្គមឃើញរូបថតថ្មីមួយថតនៅមុខផ្ទះពន្លឺល្ងាចស្រទន់និងចានអាហារដែលមើលទៅរៀបចំយ៉ាងប្រុងប្រយ័ត្នវាមិនមែនជារូបវីរៈទេតែជារូបដែលស្រីពៅបានដាក់ដោយគ្មានពាក្យពិពណ៌នាច្រើនតែសម្រាប់សុភាវាដូចជាសារមិនមានពាក្យពេលនេះផ្ទះកំពុងមានអ្វីកើតឡើងសុភាមិនសួរទៅភ្លាមនាងជាមនុស្សដែលចូលចិត្តប្រកបចិត្តមុននឹងបង្កចំនួនយប់មួយនាងហៅវីរៈឆ្លើយយឺតសំឡេងខាងក្រោយមានសំឡេងចាននិងសំឡេងជំហានជើងស្រាលបងនៅជាមួយអ្នកណាសុភាសួរដោយសំឡេងធម្មតាមានការស្ងៀមស្ងាត់មួយផ្លែតវីរៈឆ្លើយអត់ទេនៅផ្ទះពាក្យពិតតែការស្ងៀមមុនពាក្យធ្វើឲ្យសុភាដកដង្ហើមជ្រៅចាប់ពីថ្ងៃនោះសុភាចាប់ផ្ដើមសង្កេតពាក្យសំឡេងនិងការឆ្លើយតបតូចដែលមុននេះនាងមិនធ្លាប់យកចិត្តទុកដាក់ពេលនាងនិយាយអំពីការលំបាកការងារវីរៈមិនស្ដាប់យូរដូចមុនពេលនាងសួរអំពីផ្ទះគាត់ឆ្លើយឆាប់បញ្ចប់សន្ទនាបងកំពុងលាក់អ្វីមួយឬខ្ញុំគិតច្រើនពេកសុភាអង្គុយនៅជ្រុងបន្ទប់ជួលភ្លើងតូចមួយបំភ្លឺមុខនាងទឹកភ្នែកមិនធ្លាក់តែចិត្តធ្ងន់ដូចមានថ្មដាក់លើនាងមិនមានផោះតាំងមានតែអារម្មណ៍ប៉ុន្តែអារម្មណ៍របស់ស្ត្រីកម្រណាស់ដែលខុសបើមានអ្វីមួយខ្ញុំសង្ឃឹមថាបងនឹងប្រាប់ខ្ញុំសុភាផ្ញើសារនោះទៅវីរៈដោយដៃញ័រនិងបេះដូងរងចាំចម្លើយ
ដែលនាងកភ័យមិនចង់ទទួលដែរនៅចុងខែឆ្ងាយនោះប្រពន្ធម្នាក់ចាប់ផ្ដើមស្គាល់សញ្ញាដែលមិនច្បាស់ប៉ុន្តែឈឺចាប់សញ្ញាដែលប្រាប់ថាចិត្តប្តីកំពុងមិននៅកន្លែងដដែលទៀតហើយចប់ភាគ7ភាគ8ថ្ងៃត្រឡប់មកវិញព្រឹកនោះមេឃមិនងងឹតតែមិនភឺដោយធម្មតាដូចជាធម្មជាតិកំពុងរងចាំអ្វីមួយវិរៈឈរនៅមុខផ្ទះភ្នែកមើលផ្លូវធូលីឆ្ងាយបេះដូងគាត់បុកខ្លាំងដោយមិនដឹងថាវាជាក្តីរំភើបឬការភ័យខ្លាចស្រីពៅឈរនៅខាងក្រោយដៃកាន់ក្រណាត់មុខស្លេតសំឡេងមិនចេញតែចិត្តពោពេញដោយការភ័យនាងមកថ្ងៃនេះវិរៈនិយាយស្រាលដូចនិយាយជាមួយខ្យល់ស្រីពៅក្របក្បាលមិននិយាយអ្វីតែភ្នែកនាងប្រាប់ថានាងដឹងថាអ្វីមិនអាចត្រឡប់ទៅដើមបានទៀតហើយសំឡេងម៉ាស៊ីនរថយន្តឮមកពីចម្ងាយវិរៈក្តាប់ដៃខ្លួនឯងដង្ហើមខ្លីពេលរថយន្តឈប់សុភាចកពីរថយន្តកាបូបនៅលើដៃមុខនាងស្រកនឿយតែភ្នែកមើលជុំវិញផ្ទះភ្លាមដោយកំពុងស្វែងរកអ្វីមួយដែលនាងមិនចង់ឃើញបងសុភាហៅសំឡេងនាងញ័របន្តិចវិរៈញញឹមដែលមិនដល់ភ្នែកមកហើយការជួបគ្នាវិញគ្មានការអោបគ្មានសំណោចមានតែភាពស្ងៀមដែលធ្ងន់ជាងពាក្យណាមួយសុភាដើរចូលផ្ទះភ្នែកនាងមើលជុំវិញគ្រឿងសង្ហារឹបនៅដដែលតែអារម្មណ៍មិនដូចមុនក្លិនអាហារនៅផ្ទះរៀបចំយ៉ាងប្រុងប្រយ័ត្នដោយមនុស្សម្នាក់ដែលមានពេលនិងមានចិត្តដាក់លើវាសុភាបែរមកមើលស្រីពៅស្នាមញញឹមស្ទើមបងលំបាកហើយស្រីពៅគោរពអត់អីទេនេះជាការងារខ្ញុំពាក្យសាមញ្ញតែខ្យល់រវាងពួកគេតឹងដូចខ្សែចងពេលល្ងាចពួកគេអង្គុយញ៉ាំបាយជាមួយគ្នាចាន3មនុស្ស3តែអារម្មណ៍ដូចជាមនុស្សច្រើនជាងនេះសុភាសង្កេតឃើញវិរៈមិនសូវមើលភ្នែកនាងពេលស្រីពៅលើកចានវិរៈស្វ័យប្រវត្តិដកដៃជួយដែលមិនគិតចលនាតូចមួយប៉ុន្តែសម្រាប់សុភាវាដូចរលកដំបងនៃសមុទ្រព្យុះយប់មកដល់សុភាអង្គុយនៅបន្ទប់កាន់កាបូបមិនតាន់ដោះបេះដូងនាងបុកខ្លាំងអារម្មណ៍ដែលនាងខ្លាចមិនតាន់មានផុសតាំងប៉ុន្តែមិនអាចមិនគិតបានវិរៈឈរនៅក្រៅមើលទ្វារបន្ទប់ចង់ចូលតែជើងមិនហ៊ានដើរស្រីពៅនៅក្នុងបន្ទប់រូបរស់ភ្លើងបាច់ភ្នែកបើកទោបបាបបុកចិត្តដោយរលកបុកឆ្នេរមិនឈប់សម្រាកផ្ទះដែលធ្លាប់ស្ងប់ស្ងាត់ឥឡូវពោពេញដោយអារម្មណ៍ការសង្ស័យការភ័យនិងការរងចាំដោយសមុទ្រមួយមុនព្យុះធំផ្ទុះឡើងចប់ភាគ8ភាគ9ការពិតបែកធ្លាយព្រឹកនោះផ្ទះនៅតែឈរតែអាកាសធាតុខាងក្នុងដូចជាកំពុងដាច់ដង្ហើមសុភាភ្ញាក់ពីគ្រែមើលជុំវិញបន្ទប់អ្វីនៅដដែលតែបេះដូងនាងមិនដូចមុនទៀតឡើយហើយនាងចេញពីបន្ទប់ដើរឆ្លងកាត់ផ្ទះសំឡេងជើងរបស់ខ្លួនឮច្បាស់ជាងធម្មតាដោយជាចិត្តកំពុងរាប់ជំហានទៅរកការពិតនៅផ្ទះបាយស្រីពៅកំពុងរៀបចំអាហារដៃនាងញ័រពេលសំឡេងសុភាឮពីក្រោយបងពៅស្រីពៅងាកមកមើលភ្នែកភ្លីតែមិនមានស្នាមញញឹមអីសុភាមើលមុខនាងយូរជាងមុនមើលដូចមនុស្សកំពុងស្វែងរកអ្វីមួយ
ในครงพเนกได้ทรวบสกอลออกุลสำหรับการถ่ายพระแท้สุเพียนิยสำเลงสงบปีกสริไปสกอลทาวีมันท่อมดาวิระโจลหมอกเคยมนุษย์ปีเนชอในกระนงพิบเงียมโดยขจรมุนพิจูเมียนไอวิระสัวสำเลงกอดหย่อตัวพจียิ้มแหละกระดอยสุเพียบายหมอกมือพระใดแผนกเนียงกระหอมแต่ขมิ้นตึกแผนกเถลียบองพยมจองสัวไว้มวยวิระมุนฉลอยแบะโดงกอดโดยจะชุบบุกมวยแพลดปีลขยมมันเนอบองมีอารมณ์เจ็ดสนัดจิมวยบองเปอเลือกปีสำรมเตเปียกนู่เหมือนคลั่งแต่มุดโดยกับมืดกัดขจรสรีปื้อดักจานจอสำเลงกันจอกบกตกโดยสัญญาดำบงในกาใบบักวีระดอดังหามเจยมอดเบิกใต้เปียกมันเจงบองฉลายขยมสุพีสำเลงย้อตึกพเนกจับดามลายใต้มันต้อนเถลียกวีระบัดพเนกขยมมันเพื่อไว้โคพลายกายเปียกนู่เหมือนแมนเจียจำลอยปันใต้จิก้าซาระเพียบสุเพียกซอยจึงองกรุยเจาะเลือกะไอตึกพเนกทะเลียกมวยจำน้อยมันตอบมอกมันชุบโดยชนะจัดบองกระจากเจงปิขยมดาให้วิระมันอายฉลายบานโปรผีบเสงียมคือเจจำลายได้ชื้อบำพอดสไรไปยมเนียงหลุดจังกงสุเพียขยมสำโตขยมมันกู้อนุญาตอะไรอารมณ์กาดล้างที่ตึกพเนกใบเนี่ยทะเลเรือพแตมวยได้ทะเลาะเมียนใต้สำหน่อยสุเพียชอลางเมื่อมนุษย์ปีเนี่ยนู้ดอยพเนกชื่อจับแต่เมียนกำลังขยมมันขังแต่บองเทขยมชื่อจับเพราะขยมตุกจัดเนียงยอกระโบกไดย้อใต้จุมเฮียนรึงวิรักไห้สุเพียสัมตุสุเพียมันแบหมอกสัมตุมันอาจโยกเอาไว้แต่ใบมกประจอบโดยดามบานเต้ทวีบัดสำเลงมันคลังใต้ทงนเจียงเอาไว้ตึงอ่อเนื้อซอคลำเตียมีนแต่ประเดยมันเนียกหนึ่งบองทลีสรีมันเนียกจีมวยกาเปิดแต่ใบทลียหนึ่งแต่งดำไหลได้ขมิ้นนาอาจกิกพอดบานจอบเพียกปรำโบนเพียดอกดำไหลในสแนหาคอเปลทวีบัดในทางไงนู้มันแม้บัดแต่ปนตายบัดอติตะกาวแดกกรุบขนี้ทรอบเจือทาอาจรักษาตกบานมวยวีระดำไหลในการสตักสเตอร์วีระอังกุยแต่มันไอขนมพแต้แดดทรอบโปเป้งโดยสำเลงไอไหลเสงี่ยมด้วยเบดดงแดดขอคานกอดปีนัดตูรศัพท์ขมีนสาขมีนกาฉวยตอบแต่เมียนสำนัวมวยกาดล้างมาด้อมห้อยมาดอมเตียดบาทไงนูขยมจรุฟไตรจำนุจ่องตาเอาไว้หนึ่งคอปีนี้เตวีระมันบัดบองกาเงียมันบัดบองแต่กอดบัดบองเอาไว้ถมนเจียงกาตุกจัดนึ่งคลวนไอเดทเลาะเมียนเซลทอจบะปีสไรไปดำไลในกายุลจัดเลือกปรุมแดนสไรไปจะเจงปิบแต่หนูกาบอบโตยจัดถมนเนียงมันบานยอเอาไว้เตยจรานคราวปีกาสาวสดายแดมันอาจตุกเจ้าบานขยมมันกลัวยุลจัดดอกำรัดได้บังพลายเนดตีเนียงปรับครูนไอขมงรถยนต์กรงได้นอมเนียงชง่ายปีเอาไว้แต่เนียงมันกลัวโจรรวมสไรเปิลบัดบองครัวสาบัดบองกิตโยหอยสำคัญเชียงเก๋
បាត់បង់ភាពសុខសាន្តក្នុងចិត្តដែលមិនអាចរកវិញបានឆាប់ៗនេះ 3. សុភាតម្លៃនៃការជឿទុកចិត្តសុភាកាន់កាបូបឈរនៅផ្លូវថ្មីមិនដឹងថាគួរត្រឡប់ឬបន្តទៅមុខនាងមិនខឹងខ្លាំងតែឈឺព្រោះបានជឿឈឺព្រោះបានទុកចិត្តដោយគិតថាស្នេហាគឺជាអ្វីដែលមានខ្សែការពារខ្ញុំមិនបាត់បង់គាត់ទេខ្ញុំបាត់បង់អ្វីដែលខ្ញុំគិតថាជាជីវិតសុភាបាត់បង់ស្នេហាប៉ុន្តែរកឃើញវិញកម្លាំងក្នុងខ្លួននិងសេចក្តីក្លាហានក្នុងការជ្រើខ្លួនឯង 4. ផ្ទះសាក្សីនៃជំរើសផ្ទះនោះនៅតែឈរជញ្ជាំងនៅដដែលតែអារម្មណ៍បានផ្លាស់ប្ដូរវាជាសាក្សីនៃការយល់ចិត្តដែលคล้ายជាកំហុសនៃការស្ងៀមដែលលាក់ការកើតឡើងនិងនៃការស្តាក់ស្ទើរដែលមិនបាននិយាយពេលគួរ 5. មេរៀនចុងក្រោយស្នេហាមិនមែនខុសទេតែស្នេហាខុសទីកន្លែងអាចបំផ្លាញមនុស្សច្រើនជាងម្នាក់ការមិនឆ្លងខ្សែព្រំដែនមិនមែនជាការខាតតែជាការប្រកាន់ចំពោះមនុស្សដែលយើងស្រឡាញ់និងខ្លួនយើងផ្ទាល់មនុស្សម្នាក់ត្រូវសងតម្លៃជម្រើសរបស់ខ្លួនខ្លះបាត់បង់ស្នេហាខ្លះបាត់បង់គ្រួសារនិងខ្លះបាត់បង់ខ្លួនឯងរឿងនេះមិនមានអ្នកឆ្នះទេមានតែអ្នករៀនដោយការឈឺចាប់ជាគ្រូបង្រៀនដែលមិនសុំការអនុញ្ញាតចប់ភាគបប់ចប់រឿង